ខំហាន់ថានៅវិញពួកគេក៏ដឹងនៅទេថាឆាដូទាំងអស់ហ្នឹងគឺមកតាំងពីពេលណាហើយនៅពេលដែលហ្វូនសម័យហោះចូលមកវាប្រហារម្ដងទៀតក៏ត្រូវបានអ៊ីក្រិចដូចជាអៃរ៉នចេញមកការពារពួកគេដូចជាមានវត្តមានរបស់ Shadow ផ្សេងទៀតនៅពេលហ្នឹងដោយសារតែពួកគេដឹងនៅទេថាឈិនវូមកតាំងពីពេលណាក៏ដូចជាបានសួរគ្នាថាតើឈិនវូនឹងគឺចង់ធ្វើអ្វីហើយនៅពេលនេះការឡាយបន្តផ្ទាល់ក៏ត្រូវបានផ្ដាច់ជាបណ្ដោះអាសន្នក៏ដោយសារតែពួកគេក៏ដាច់សេវាក៏ដោយសារតែពួកគេគឺមិនដឹងថាមានរឿងអ្វីកើតឡើងខ្លះនៅទេនៅក្នុងសមរភូមិរីឯកាមេរ៉ាមែននៅវិញក៏ព្យាយាមចេញម្ដងទៅជាពីរដងណាតែនៅតែមិនដំណើរការរីឯឈិនវូនៅវិញក៏បានបញ្ជាឲ្យ Shadow របស់ខ្លួននឹងបើកការវិភាគទៅកាន់ហ្វូនសម័យទាំងអស់នោះរីឯគីបាវិញគាត់ក៏បានបង្កើតទៅជា barrier មួយការពារក្រុម Hunter ពីការវាយប្រហាររបស់ហ្វូងសម័យដូចហើយនៅពេលហ្នឹងពួកគេក៏បានសួរទៅកាន់ឈិនវូថាតាមមកដោយរបៀបណាក៏ប៉ុន្តែឈិនវូក៏បានប្រាប់ថាគាត់គឺនឹងបញ្ចូលនៅពេលក្រោយវាក៏បានបញ្ចេញនៅទឹកថ្នាំព្យាបាលរបួសហ្នឹងឲ្យពួកគេផឹកម្នាក់មួយតែដល់ពេលរបស់ឆាអេហ្នឹងគឺឃើញថាទឹកថ្នាំហ្នឹងក៏មិនអាចព្យាបាលរបួសនាងបានទេដែល system ក៏បានបញ្ជាក់ប្រាប់ទៅកាន់ឈិនវូដែលធ្វើឈិនវូគឺគាត់នឹកឃើញថាគាត់គឺធ្លាប់ឆ្លងកាត់ដំណាក់កាលម្ដងដែលនៅពេលហ្នឹងឲ្យឈិនវូក៏បានប្រាប់ទៅកាន់ Mr. Ma ថាឆាអេនគឺស្ថិតនៅក្នុងស្ថានភាពមួយដែលអាក្រក់ខ្លាំងមែនតើក៏ដោយសារតែចំហាយជីវិតរបស់ឆាអេនគឺខ្សោយទៅរីឯហ្វូងសម័យដល់វិញពួកវាក៏បានមកកាន់តែច្រើនឡើងរធ្វើពួកគេគឺមិនដឹងថាទៅតាមផ្លូវណាទេចាប់តែក្រុម Hunter គឺនៅរស់ឬក៏ស្លាប់ហើយនៅពេលហ្នឹង Shaman Go ក៏បានដាក់ជាឲ្យទៅកាន់ពួកគេរៀបចំក្រុមសង្គ្រោះជាបន្ទាន់ធ្វើដំណើរទៅកាន់កោះជីជូក៏ដូចថាបុរកម្មផ្ទះរបស់ឈិនវូនៅវិញដែលឡើងឈិនណាននេះគឺកំពុងតែឆ្លោះជាមួយនឹងទូក៏ថាតែកំពុងតែមើលសសុនបាច់ជាដាច់សេវាមើលមិនឃើញហើយមួម៉ៅពេកហ្នឹងក៏បានដើរទៅដេកបាត់ទៅពួកគេគឺដឹងយ៉ាងច្បាស់ថាក៏តូនក៏បានចាញ់បាត់ទៅហើយរីឯសម័យខ្មៅវាក៏បានស្រែកឡើងយ៉ាងខ្លាំងក៏ដោយសារតែនៅខាងក្រៅគឺគ្មានស្ដេចគ្មានអីនោះទេហើយក៏ខឹងពួកបណ្ណោះចំណាយ Shaman Go នៅវិញបន្ទាប់ពីបានឃើញវត្តមានរបស់ឈិនវូនឹងគាត់គឺអង្គុយមិនចង់ជាប់ទៀតទេក៏ដោយសារតែឡើងគាត់ក៏ដូចជា fan របស់ឈិនវូអញ្ចឹងបានផែនការនៅប្រធានវូថាសង្គ្រាមគឺជិតចប់ហើយក៏សារតែមានវត្តមានរបស់ឈិនវូចំណែកឯឈិនវូដែលកំពុងតែប្រឈមមុខជាមួយនឹងសម័យខ្មៅនៅវិញសម័យខ្មៅក៏បានដាក់ទៅកាន់ឈិនវូមួយដៃឡើងផងដែរដែលបានឃើញហេតុការណ៍ផ្ទាល់នឹងពួកគេគឺសារតែគិតថាចោលបាត់ហើយសូម្បីតែសម័យខ្មៅនឹងគេក៏រៀងជឿជាក់ដែរតែខុសពីការរំពឹងទុកក៏ដោយសារឈិនវូគាត់កើតអីនោះទេបានសួរទៅកាន់សម័យខ្មៅថាមុននឹងវាយនឹងមានបានញ៉ាំបាយអត់ឬក៏បានប្រមូលកម្លាំងចូលទៅក្នុងកណ្ដាប់ដៃសងទៅកាន់សម័យខ្មៅនោះវិញមួយដៃដែលមួយដៃរបស់ឈិនវូគឺធ្ងន់ជាងដែលធ្វើឲ្យសម័យខ្មៅនឹងគេស្ទើរដាច់ផ្ងាយអ្នកដែលបានឃើញហេតុការណ៍នឹងគឺសារតែសួរគ្នាថាចំឈិនវូគឺជាមេឬក៏ម៉ែរីឯបានខ្ទាតទៅក្រោយចង់20 ម៉ែត្រក៏ប៉ុន្តែសម័យខ្មៅនឹងគេគឺអត់ទាន់កាត់អីធ្ងន់ឡើយនឹងបានស្ទុះចូលទៅវាប្រហារឈិនវូម្ដងហើយនៅពេលដែលឈិនវូមិនប្រយ័ត្នសម័យខ្មៅក៏បានបញ្ចេញនៅជាតិចេញពីក្នុងមាត់បាញ់សម្ដៅទៅកាន់មុខរបស់ឈិនវូដែលធ្វើឲ្យឈិនវូនឹងរៀងធីងធងនឹងបាត់ដួលទៅលើដៃហើយក៏បានដើរចូលទៅរកឈិនវូដែលបំរុងនឹងដៃជីវិតរបស់ឈិនវូក៏ប៉ុន្តែឈិនវូក៏បានចាប់ដៃរបស់សម័យខ្មៅចុះនិងបានដាក់ទៅកាន់សម័យខ្មៅមួយដៃដែលធ្វើគេរងរបួសជាដំណំរីឯអ្នកដែលកំពុងតែមើលនៅវិញពួកគេក៏មិនស្មានទេថាឈិនវូមិនកើតអីហើយបីជនហោវិញក៏បាននិយាយផងដែរថាគ្រប់ពេលដែលបានជួបឈិនវូនឹងឈិនវូក៏តែងតែ surprise ពួកគេជានិច្ចរីឯឈិនវូនៅវិញមកថាដែលគាត់កើតអីក៏សារយើងដឹងរួចក៏ដោយសារតែឈិនវូគឺមាន skill មិនសាប់ជាតិពណ៌បានគ្រប់ប្រភេទហើយគាត់គឺត្រូវតែបញ្ចប់ការប្រយុទ្ធនេះបានលឿនក៏ដោយសារតែឆាអិនក៏មិនអាចទ្រាំទ្របានយូរទៀតទេរីឯសម័យខ្មៅនៅវិញដែលដឹងច្បាស់ថាខ្លួនក៏មិនមែនជាដៃគូរបស់ឈិនវូអញ្ចឹងហើយក៏បានបញ្ចេញនៅទម្រង់ទី2របស់ខ្លួនចេញមកក្រោយពីបានយកពួកគេក៏បានបញ្ចេញនៅល្បឿនដូចជារន្ទះប្រយុទ្ធគ្នានៅលើអាកាសនៅពេលហ្នឹងសម័យខ្មៅក៏បានបញ្ចេញនៅតកកជាច្រើនវាប្រហារទៅកាន់ឈិនវូក៏ប៉ុន្តែឈិនវូគឺនៅតែគេចផុតរួចហើយពួកគេក៏បានប្រើល្បឿនយ៉ាងលឿនម្ដងទាំងបានឃើញចឹងថាបិសាចនោះមិនទៅបើកលុយក៏វាវេទនាយ៉ាងណាបន្ទាប់ពីត្រូវប៉ុណ្ណឹងហើយគេក៏នៅតែនិយាយបានតែបានបញ្ជាឲ្យហ្វូងសម័យហ្នឹងចាប់ផ្ដើមបើកការវាប្រហារក៏ប៉ុន្តែឈិនវូវិញគឺបានប្រើប្រាស់ស្គីកំបិត1000ចម្រៀកនឹងម្ដងទៀតបានកាប់ចិញ្ច្រាំទៅកាន់សម័យខ្មៅនោះមិនសំចៃដៃទេក៏ដោយសារតែសម័យខ្មៅនោះគឺហ៊ានវាយអនាគតភរិយារបស់គាត់បន្ទាប់ពីសម្លាប់សម័យខ្មៅហើយឈិនវូក៏បានឡើង level 2បន្ថែមរីឯសម័យផ្សេងទៀតបន្ទាប់ពីបានឃើញឈិនវូក៏ខើពេលហ្នឹងពួកវាក៏ចាប់ផ្ដើមដាក់មេប្រោដែលឈិនវូវិញក៏បញ្ញាបញ្ញាចូលទៅមកឆាហើយនៅពេលហ្នឹងឈិនវូក៏ចង់សាត់ល្បងប្រាប់ថ្នាំអមតៈក៏ប៉ុន្តែថ្នាំអមតៈនោះក៏មិនអាចព្យាបាលរបួសរបស់ឆាបានទេ